ឥឡូវយើងទស្សនាជាបន្តស៊ីនេះគឺស៊ីទី3បាទរវាងយុវជនម៉ាកងប៉ះជាមួយនឹងអង្គរស្ពតបាទអង្គរស្ពតអាចស៊ី3ស៊ីអាចបានទេបាទហើយចាំមើលយុវជនម៉ាកងចាំមើលយុវជនម៉ាកងគាត់អាចមើលយុវជនម៉ាកងគាត់អាចសងសឹកបានវិញយ៉ាងម៉េចបាទមកលេមិញលោកស្វីចេញវាអង្គស្ពតបាទបាយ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 អើចាប់ហើយវ៉ាប់ជួបបាំងអូជួនអាចបាទទៅហើយទៅហើយបាយបាយជួបអើជួបអើចេញក្រៅមួយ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 ចាំតាំងតាំងមួយចាំតាំងមួយមកចាំមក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 អូអាយយកបាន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 អូខេអូខេអាចណាដាក់ទៅយោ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 អើយចាញ់ក្រៅទៀតបន្ទុកទៀតបា3ទៅនឹង2បាទមកសង្ឃឹមហើយយ៉ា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 យ៉
đây một giây rồi. Nhanh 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 n
đô cà la con mà thôi mình chơi ban mà. Man mà. Là phong pram một pel mà. Nhàng nào mưa khơi nhỉ. Chanh trao à. Là phong pram bay bà, xin ra chạy cái tên lực tìm mùi bà. Chân trao bà. Quang trầm buôn trầm môi bà. Chênh cao à. Quang 8:11 long đi bà. Không. Đi bà. Cần tốc 11 12. Chênh cao à, chôn. Cần tục bập bây đập môi.
អឺចេញក្រៅមកពីសិលាបាទ2 3 1មិនលុបតែទីបាល់បាល់បាល់យោយោយោអូខេលឿនវាយអូឡានសៀសៀបាទបាទបាទពេលមុនវាវាយវាប្រាប់ត្រាវាហោះមានអីបានត្រូវយកតាំងទៅចេញក្រៅបាទបន្ទុកបាទ15 12បាទចេះវាយស្វីទេវាយតែចូលចាយតែទៀតហើយបាយបាយគួរមិនកែហ៊ូកាត់ហោមជាប់ទៀតបាទបន្ទុកបាទ16បាទ16ទៅនឹង12បាទសម្រាប់ចែកកទេសលើកទី2ព្រោះព្រោះដែរអូខេអាយជួបទៀតបាទជួបបាទជួបហើយបាទមកអូបាទអូនលេចបាទុកមក19ទៅនឹង14បាទតែយកមកយកដែរកាយើងមានអាទិត្យទៀតណាវីវ៉ៃទៅវីអូយម៉ាម៉ារ៉ូយទុកមក20ហើយគេណាត់និយាយទៅព្រៀងមួយហើយអូខេមកដកស៊ីបាត់មកអូអត់ឆ្លងទៀតបាទ21 15បន្ទុកបាទតារមកអូចៅហើយពីវាចៃពីព្រុធុនវ៉ាស៊ីវហើយនៅមើលដៃបាទដៃអបដៃបាទដៃបាទពង22បាទបើសិនដល់លេខទៀតបាទ
23 ហើយបាទហើយ3ទល់នឹង16បាទទៅហើយទៅទៀតហើយចូលមកចេញក្រៅមកពីក្រុមតិចបាទហើយបាទបាទអានេឡាបង្ហើយដែរបាត់ទៅដែរអេឡាបាត់គឺអេឡាធន់ដៃអធន់ធន់ដៃបាទធន់ទៅបាទអូខេអេឡាបាត់គឺអេឡាអេឡាបាត់គូតអើបាំងអស់លីងមកឡូពង24 17បាទបងប្អូននេះបាទសម្រាប់ក្រុមយុវជនអង្គរបាទអង្គរ Sport នេះឈ្មោះគូនេះគឺសង្ឃឹមលើកពាន 90% បាទហើយអ្នកលេខ2គឺអាចសង្ឃឹមថាបានលើកពន្លកគ្រប់បាទអានេះគឺប្រហែលប្រហែលបាទយើងគិតតាមស្ថិតិយើងគិតតាមស្ថិតិបន្តសន់ណា 90% លើកពានគឺបានដល់អង្គរ Sport បើឈ្មោះគូនេះបាទឯក្រុមពន្លកគ្រប់អាចបានត្រឹមលេខ2បាទអានេះយើងស្ថិតិបណ្ដោះអាសន្ននេះបាទមិនទាន់ប្រកាសទេបាទចៃអើយចៃញ៉ៃបាយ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 វាបាត់គូសៀសៀបាត់គូសៀសៀបាត់គូសជាប់បាំងបាទអើយក្រោមតាំងមកយ៉ាងនេះឥឡូវ19 24បាទក្លាងមកលុយក្លាងមកលុយបោះឆ្លងទេបាទសិយបាទសិយបាទជ័យជំនះគឺបានទៅខាងអង្គរ Sport បាទលទ្ធផលគឺ3សិចដាច់បាទអរគុណច្រើនចំពោះការទស្សនាបាទ